ឥឡូវខ្ញុំបានមកដល់ភ្នំរៀបហើយថតខ្ញុំណាខ្ញុំចង់ធ្វើ vlog ដែរអូខេមកនេះបាទហើយឥឡូវគ្នាទៅហើយធ្វើ vlog ទៅហើយធ្វើ vlog អត់ទៅហើយធ្វើ vlog បាទឥឡូវនៅនឹងអស់ហើយនៅសោកគ្នាច្រើនទៀតតែគាត់ថាអត់តមកដល់អស់អញ្ចឹងឥឡូវហ្នឹងខ្ញុំឈប់សិនហើយឈប់សម្រាកសិនដោយសារយើងជិះលឿនមែនតើអត់ដល់5-10នាទី5-10នាទីចុះកង់ថា5-10នាទីទៅ20នាទីដល់ប្រសិទ្ធពីពោតតង់មកអញ្ចឹងឥឡូវហ្នឹងខ្ញុំបានមកដល់ភ្នំរៀបយាហើយឥឡូវបងចាំគ្នាបាទឥឡូវពន្លឺបាទបើលើមានពាក្យពេចអ្វីចង់និយាយបាទមានពាក្យពេចថាជីម៉ូតូបាទនេះជីញ៉ៃជីម៉ានុខ្លាចហ្មងបាទខ្លាចហ្មងបាទម៉ូតូលេងអូតូលេងយកអាសង់បាទអូខេចោតមកយកគេអូខ្ពើមិនដឹងចៃបាទជីឥឡូវអត់ទៅមានមនុស្សទេស្កាត់ជីហ្មងហើយខ្ញុំមកផ្សេងឡូឡាវិញមើលផ្ទះខ្លួនឯងបាទយើងចេញឡើងទៅលើភ្នំរបស់គ្នាហើយឥឡូវនៅចាំគ្នាបន្តិចសិនអែនយ៉ាហើយជាល្ងាចបងខ្ញុំទៅផ្ទះវិញហើយសង្ឃឹមថាអ្នកទាំងអស់គ្នា enjoy នៅប្លុកទាំងអស់គ្នាដោយសារកាមេរ៉ាហ្នឹង quality វាអត់សូវច្បាស់ទេវាឈ្មោះ SX 710HS អញ្ចឹងបើអត់ច្បាស់អីសូមអ្នកទាំងអស់គ្នាជួយនិយាយមកបើអត់ច្បាស់ dislike ទេយេអូខេអញ្ចឹងយេអូខេតោះឥឡូវខ្ញុំត្រូវនិយាយគ្នាបាត់ប្រាក់ទៅរូតអត់ទេអ្នកទាំងអស់គ្នាឥឡូវខ្ញុំបានឡើងមកដល់លែងវត្តខ្ញុំរៀបហ្នឹងហើយឥឡូវហ្នឹងគឺអត់សូវមានមនុស្សទេហើយបាទមានអ្នកលក់ផ្កាមានអីទៀតអែនយេហត់មែនតើតាគាត់ថាវាសប្បាយដែរព្រោះថាឥឡូវយើងបានឡើងមកដល់លើហ្នឹងហើយយើងវាថតរូបថតអីជុំគ្នាយ៉ាមិនមែន team rider ស្អីទេតែគាត់ថាគេមកមកទៅយ៉ាអូខេឥឡូវខ្ញុំរៀងហត់ដែរភាសាជិះលឿនមិនដែរគាត់ខ្ញុំអ្នកជិះមិនអ្នកបើកស្ងាត់ព្រោះដងភ្នំហ្នឹងមកគឺយ៉ាសូមេនីភីផលអ៊ីនដឹកហ្នឹងហ្មងយ៉ាឥឡូវគឺមានហើយឲ្យអាផ្លុកនឹងគួរចាំម៉ូតូឥឡូវខ្ញុំសុំដើរមើលជុំវិញនឹងទីសិនយ៉ាអ្នកអរគ្នាតាឥឡូវបានមកជុំគ្នាហើយបាទឥឡូវបាទសើហៀហៀសើហៀហៀជុំសើហៀហៀបាទហៀហៀប្រសា 100k អូប្រសា 100k ប្រសា 100k ណាណាប្រសា 100k នេះនេះប្រសា 100k អូប្រសា 100k លេងសោតចឹងហ៎បាទឥឡូវយើងប្រហែលជាឡើងចេញទៅភ្នំនេះម្ដងទៀតយើងឡើងទៅលើភ្នំប្រសិទ្ធហើយយ៉ាសូមីនីស៊ីងអានេះឡំមីស៊ីងតោះឥឡូវយើងឡើងទៅលើភ្នំទាំងអស់គ្នាយ៉ាឥឡូវខ្ញុំបានឡើងមកដល់ពាក់កណ្ដាលភ្នំហើយបាទហើយសូប្រេមតែនអែននោះខាងក្រោមទៅអ្នកមកផ្សេងខាងក្រោមអែនឥឡូវយើងត្រូវហិកអប្លុកឲ្យនៅខាងក្រោមហ្នឹងគឺវាមានច្រើនខ្ពស់សូខ្ពស់ដាក់នេះបន្ថនស្ដីស្ដីខ្ញុំចាប់ប្លុកអូបាទវាសេចអៀងមកអូខេGod yeah, so happy God នឹងតែហើយអញ្ចឹងប្រហែលជាបន្តិចទៀតនឹងយើងឡើងទៅលើភ្នំព្រោះកំឡុងបានតែកណ្ដាលហើយយើងប្រហែលជាថតរូបសិន Yeah okay let's go អ្នកនរយើងអូខាងនោះស្អាតមែនតើ Yeah ចូលខាងនោះខ្ញុំចូលមកទៅ Yeah លយមែនតើ Okay God មែនតើ Oh cool អញ្ចឹងយើងអ្នកនរយើងឡើងទៅលើភ្នំហើយចាំទៅមែនចុះ Yeah ឥឡូវខ្ញុំឡើងទៅលើភ្នំបាទ Okay ខ្លាំងដែរតែគ្រាន់ថាយើងឡើងទៅលើខាងលើភ្នំអែនសូខ្ញុំមិនដែរឡើងមកលើហ្នឹងទេយ៉ាអូខប់មែនតើខាងលើគឺ very nice មែនខ្ញុំមិនដែរឡើងមកដល់លើទេបាទអូខប់ដល់ណា
ខ្ញុំលោយមែនតែនបាទអូខេអ្នកនរគ្នាមកប្រសិទ្ធគឺក៏បានដែរអ្នកនៅចិត្តហ្នឹងក៏បានដែរចាមែនផងចាំតោចាំផងចាំនេះនេះទីឯងចាំមកថតរូបអីគេក៏បានដែរតឡើងដៃចូលចាំថតវិញមកអូខំទៅទៅដែរចុះទៅមែនចុះចុះទៅមើលកន្លែងគៀបនោះហ្នឹងខ្លប់ចុះហ្នឹងតឡើងយើងចុះទៅអ្នកនរគ្នាមានផ្ទៃតំបន់ជុំមួយអូមានផ្ទៃជីវតទៀតមែនអានេះឆ្ងាយមកជាអាយរីឡែនមែនតែនអូកេតើលើកយ៉ាងឡើងបានហូបផ្លូវជិះម៉ូតូយាខ្ញុំមករត់ដងតែអូនោះខាងនោះកាប់សេរីយាតើលើកខ្ញុំពងហត់ខ្លាំងមែនតើពួកខ្ញុំវាហត់ពោះ 300k ហើយដាឌីកាប់សេរីរីរីអបអរអូខេកន្លែងនេះក៏ខូលហាយប្រូសេះហាយសេះហាយសេះហាយhai hai hai man hai mua hai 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 bro โอ้ lại nó cái này thọt rồ bạn ăn đi tôi lôi โอ้ โอ้ chứ phụt ông Thái nó phụt ông Thái đó โอ้ what the fuck Thái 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 man Thái vậy mà chạm vô nó chạm vô nó chạy cái thế ta ឥឡូវខ្ញុំថតរោគថតអីមកប៉ោះយកទុកធ្វើជាអនុស្សាវរីយ៍ let's go អីគេចូលមកណាគេនេះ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 អូអូគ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 ូ that's cool man កន្លែងនេះក៏ជាកន្លែងរ៉ូមែនទិកមួយដែរបាទកន្លែងរ៉ូមែនទិកក៏មានតែកន្លែងហ្នឹងរ៉ូមែនទិកហ្នឹងហ្មងណាអូអូហើយទៀតអូខ្លាំងទៅហើយធ្វើថាណែធ្វើថាណែទីវូវូវូ what the fuck ប៉ាតាហ្នឹងប៉ាតាហ្នឹងមែនជាហ្នឹងគឺជាកន្លែងរ៉ូមែនទិកមួយសម្រាប់ឲ្យគូស្នេហ៍អញ្ចឹងណារ៉ូមែនទិកលក់ភ្នំខាងនោះក៏ស្អាតដែរនោះតាមគេចេញមកប្រៃគេមកក្រិតតែខ្មុំហ្នឹងលើទៅក្រិតតែខ្មុំហ្នឹងយើងឡើងដល់លើនោះមែនពេលឡើងទៅដល់ឡើងដល់លើនោះកាត់មុខកាត់មាត់ណាអូខេទៅចោលរូបមិនសិនយីឥឡូវខ្ញុំចុះទៅវិញអីហើយឥឡូវខ្ញុំឡើងទៅកាន់លើមួយទៀតបន្តែគាត់យើងចុះពីកន្លែងតណៈកតាណាចកេះភ្នំចុះឡើងចកេះភ្នំឡើងទៅខាងលើវិញយីតោះ let's go enjoy me អូខេឥឡូវខ្ញុំបានឡើងមកដល់លើកំពូលភ្នំអីហើយយីនេះគឺជាវត្តអារាមអញ្ចឹងយើងគប់តែគ្រប់យាអូខេអញ្ចឹងយើងនិយាយស្ដីគូទាំងជាបានត្រឹមត្រូវប្រហែលនេះក្នុងវត្តអារាមអញ្ចឹងណាយាតោះឥឡូវយើងទៅថតរូបគៀននោះប្រសាទបានមែនតែន and hope you enjoy អាយមិញផ្លូវគឺវាចោលខ្លាំងមែនតែនបាទគឺវាចោលតែវល់ចេះយាសូនឹងហ្នឹងមក cycle ដូចជុំភ្លើងនោះណាហ្នឹងអូខេតោះកន្លែងនេះថតរូបមកគ្នា let's goបងបាទបងនេះទេបងនេះទេសេកហេបាទឥឡូវល្ងិតណាអ្នកអរគេប្រហែលមើលឃើញយ៉ាល្ងិតមែនតើវាលក្ខណៈថាចាំងថ្ងៃបាទ and ឥឡូវយើងមកចាក់ដីប៉ិចជាសម្បត្តិណាណាមានដាក់នៅខាងក្រោមសើចិត្តដីដែរកន្លែងភ្នំនោះងប់ភ្នំនោះខ្ញុំទៅក៏វាហៀងស្អាតគ្រប់ត្រៃគ្រាន់ថាមើលបានលំអចឹងអ្នកអរគ្នាមើលឃើញគឺមកកំតែមកខ្ញុំបានធ្វើវីដេអូ review កន្លែងហ្នឹងឲ្យមើលហ្នឹងខែឃើញនេះមកខែ5មកខែវស្សាចូលមកពណ៌ខៀវលំនេះមកពេលព្រឹកពេលព្រឹកក៏ស្អាតដែរមកពេលព្រឹកគឺអានសាំឲ្យខូលយកមកយាអញ្ចឹងតោះតោះដើរមើលកន្លែងផ្សេងទៀតយាយាឥឡូវខ្ញុំបានឡើងម្ដងខាងលើហើយហើយមើលឃើញវិធានីភ្នំពេញយើងនោះអីកាត់ប្រកេះ
បែរនោះបែកណានេះភ្នំប៉ិនភ្នំឥឡូវយើងឃើញរីនេះភ្នំពេញឃើញតលេឃើញអីហ្នឹងណាយ៉ាអញ្ចឹងយើងដើរលេងលើភ្នំប្រសិទ្ធឃុំតែតឡើងសុំថតរូបតិចសិនយ៉ាអូខេគឺឡើងមកដោយរលូនតែម្ដងអមាញ់មិញបាទផ្លូវឡើងទៅអូនេះឡើងចូលរួយអាស្រួលនេះមកអូខេអញ្ចឹងឥឡូវយើងបានឡើងមកកាន់ភ្នំប្រសិទ្ធទី2 and yeah ចូលឥឡូវបាទអមាញ់មូលឡើងចុយម៉ាយខាប់សេរីបាទទៀតគប់មកបាទបាទអាប៉ែនោះដើរបាទតែអាគប់គាត់អាគប់គាត់ហ្នឹងហេភីហេភីហេភីឡើងដួយហ្មងមិនអត់ណាណាជាអញ្ចឹងគឺយើងប៉ណ្ណឹងសិនហ្នឹងតាការសុំបុយហាញតិចមកអូបាទណែតាការអូកប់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 តាការឈឹកតែតាការយ៉ាឥឡូវអត់មានមនុស្សគេស្ងាត់និយាយទៅដូចខ្ញុំមកស្ងាត់មនុស្សតែម្ដងថ្ងៃហ្នឹងមិនឃើញនិយាយនេះគឺជាប្រហារចិនយ៉ាសូងក់ផ្លូវចោតខាងនោះផ្លូវចោតខាងនោះមិនមែនអែនអត់មានមនុស្សទេបាទអញ្ចឹងឥឡូវយើងគួរតែតែគេប្រហែលជាយើងចុះទៅវិញយើងមកថតរូបថតភីកអីតិចតួចទៅវិញតែម្ដងបាទប្លុកខ្ញុំគឺឲ្យតែមានខ្ញុំគឺមានអាប៉ែនេះបាទខ្ញុំមានអារម្មណ៍ថាសុបាយមែនខណ្ដាសុបាយមិញបាទបាទសុបាយហើយឡាចង់រួចហ្នឹងបាទឥឡូវយើងពិតជា happy មែនតើទោះថាមិនក្រោយមកត្រជាក់ហើយអត់មានមនុស្សទេយ៉ាចឹងអូខេកាមេរ៉ាវារៀងចិត្តអស់ថ្មដែរអញ្ចឹងយើងសុំប៉ុណ្ណឹងសិនហើយបន្តិចទៀតយើងអាចទៅចុះទៅក្រោមមួយគ្នាហើយខ្ញុំទៅផ្ទះទៅអីវិញយ៉ាតែប៉ុណ្ណឹងខ្ញុំអត់ហើយនិយាយហើយអូខេអ្នកទាំងអស់គ្នាសង្ឃឹមអ្នកទាំងអស់គ្នាចូលចិត្ត vlog មួយហ្នឹងហើយជួយចុច subscribe ខ្ញុំម្នាក់មួយផង and like ខាងលើ video ហើយនៅខាងក្រោម video ហ្នឹងគឺ quality មិនខ្ញុំអត់ទាន់ដឹងច្បាស់ទេអញ្ចឹងយ៉ាខ្ញុំនេះគឺ vlog នេះគឺខ្ញុំតស៊ូ vlog ខ្លាំងមែនតើបាទព្រោះខ្ញុំច្រើនខ្ញុំថតមកពាក់កណ្ដាលផ្លូវខ្ញុំថតហើយលក្ខណៈថាតតែស្ងាត់មកក៏ហ៊ានថតបាទបាទហ្នឹងគ្នាឯងអញ្ចឹងយើងចេះហ៊ានថតហ្នឹងដល់ពេលមនុស្សច្រើនអត់ហ៊ានបាទអញ្ចឹង yeah bye and see you again yeah